សម្រាប់ប៉ាដេមីនេះបែបព័ន្ធតំណឹងគំរងផ្សំបន្ទះឈីបចូលទៅក្នុងខួរក្បាលមនុស្សរបស់កម្ពុលមហាសេដ្ឋីអ៊ីឡុនម៉ាសគឺបានធ្វើឲ្យមនុស្សដែលមានពិការភាពម្នាក់អាចមើកអង្គុយលេងអុកតាមអនឡាញបានជាលើកដំបូង ដូច្នែប្រិមត្តបានជ្រាបរួយមកហើយថាកាលពីពេលថ្មីៗនេះគម្រោងផ្សំបន្ទះឈីបចូលទៅក្នុងខួរក្បាលមនុស្សរបស់ក្រុមហ៊ុនមហាសេដ្ឋី Elon Musk ទៅតែទទួលបានជោគជ័យខណៈអ្នកជំនាញដំបូងបានជាសះស្បើយ100%ហើយ ដោយឡែកគម្រោងនោះហាក់ធ្វើឲ្យមានការភញបអស់និងអះចាជាខ្លាំងដោយអ្នកជំងឺដែលមានពិការភាពអាចលេងអុកតាមអនឡាញដោយគ្រាន់តែប្រើការគិតបំណោះនេះបើតាមការចេញផ្សាយដោយសារប៉ាដាមីនអរ៉យតើនៅថ្ងៃទី21ខែមីនាឆ្នាំ2024 យើងតាមការចេញផ្សាយបានឲឹងថាអ្នកជំងឺដំបងរបស់ Elon Musk ដែលទទួលបានគម្រោង Neuralink ដែលជាទូទៅស្គាល់ថាគម្រោងផ្សំបន្ទះឈីបចូលទៅក្នុងខួរក្បាលនោះគឺមានឈ្មោះថា Nolan Abac ដែលមានវ័យ29ឆ្នាំហើយលោកមានបញ្ហាខ្វិនដៃខ្វិនជើងបន្ទាប់ពីលោកបានជួបឧបទ្ទវហេតុក្នុងអំឡុងពេលមួយទឹក amber yapi dao dai cheing phsai ni pe thmey thmey ni ban banghai pisekamapheap robas neak chmngu kompong angkoi leng ok tam computer yu dai robas lok dai thvoka phlas ti tothronic dae prau oppakor banteach chip robas neuralink លោក Abak បាននិយាយនៅក្នុងវីដេអូដែលចាក់ផ្សាយនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គម X របស់ Elon Musk ដោយសម្ដៅទៅលើនីតិវិធីផ្សំថាការវះកាត់គឺងាយស្រួលខ្លាំងណាស់ខ្ញុំត្រូវបានចេញពីមន្ទីរពេទ្យត្រឹមរយៈពេល1ថ្ងៃបន្ទាប់ពីវះកាត់ហើយលោកបានគូបញ្ជាក់ថាការចងចាំរបស់ខ្ញុំទាំងអស់បើទោះបីជាវះកាត់បញ្ចូលបន្ទះឈីបចូលទៅក្នុងខួរក្បាលក៏ពិតមែនប៉ុន្តែខ្ញុំមិនមានការខូចខាតផ្នែកណាមួយនោះទេ។ លោក Abakban សម្ដែងសេចក្តីរីករាយជប៉ុនពេកដោយលឹកឡើងថាខ្ញុំគិតថាខ្ញុំមិនអាចលេង game Civilization 6ជា game ដែលខ្ញុំចូលចិត្តបំផុតគិតនោះទេប៉ុន្តែវាធ្វើឲ្យខ្ញុំរំភើបទាំងអស់គ្នា Nerling បានបដាល់ឲ្យខ្ញុំនៅសមត្ថភាពក្នុងការធ្វើវាម្ដងទៀតអីឡែងនេះ ខ្ញុំអាចលែងវាបានដល់ទៅរយៈពេល8ម៉ោងជាប់គ្នាលោកបានពោលពាក្យមួយឃ្លាថាខ្ញុំមិនចង់ឲ្យមនុស្សគិតថាប្រការភាពជាចំណុចបញ្ចប់នៃជីវិតនោះទេនៅមានកាងារជាច្រើនដែលត្រូវធ្វើប៉ុន្តែ Neuralink បានផ្លាស់ប្ដូរជីវិតខ្ញុំឲ្យរួចហើយយ៉ាងណាមិញតកតੂੰទៅនឹងភាពអស្ចារ្យនេះលោក Kip Loving ដែលជាអតីត Program Director ផ្នែកសង្គមប្រសាទនៅក្នុងវិទ្យាស្ថានសុខភាពចិត្តរបស់សារដ្ឋអាមេរិកបាននិយាយថា អ្វីដែល neuroling បានបង្ហាញមិនមែនជារបបកុំហិញទេវាកំពុងស្ថិតនៅដំណាក់កាលដំបូងប៉ុណ្ណោះដូច្នេះត្រូវតែបន្តសិក្សាទៅលើវាបន្ថែមទៀតទាំងផ្នែក neuroling និងផ្នែកជាច្រើនទៀតដើម្បីបង្កើនចំនួនប៉ាដាមីនសម្រាប់មនុស្សក្នុងការគ្រប់គ្រងដែលអាចសម្រេចបាន